នេះគឺនាងមេតែវពេជ្រចិត្តាល្អអង្ចាដូចទេវតាចុងវិសុលីពេញចិត្តាដូចទេវតាចុងវិសុលីឥឡូវបានមកជួបមេថ្មីទៅលេងទៅលេងខ្លួនជាស្រីមើលចិញ្ចើមតូចជាសាក់រៀបដូចផ្លិតមិនតូចគេក្រៃទៅហើយជាមកយុគ23ទឹកជាកុំភ័យលៃទៅអើមិនប្រោនទេប្រោនទេនៅបង្កាត់អីចិត្តបង្កើតចិត្តនៅតែមិនកាត់ចិត្តបង្កើសំឡេងសំឡាញ់ចិត្តបងហើយអូនឧបល្អសំដំបីមិនទៅទៀងទីក្រោយឲ្យឡើងតាកាកដំណើរបងអោយឬបែបសំណាក់ហុចតោះអូនបើមិនបាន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 បាត់ពីបាត់មិនខុសទីក្រោយល្អមកល្អសំដំបីស្រីអូនកុំចង់មកពលឯណាខ្ញុំដឹងមកដៃរៀងឈ្មោះពេជ្រសង្វាសាក់ជាសាក់តែខ្ញុំមិនដឹងគាត់រៀងរៀងសោយព្រឹងគាត់មានតាឈ្មោះពេជ្រសង្វាចុះឥឡូវគាត់នៅឯណាគាត់បានអនិច្ចកម្មក្នុងសម័យពលពលទៅហើយដល់មកពេលគាត់នៃក្រោយយើងដឹងជាមុនអពុកគាត់នឹងឈ្មោះគ្រូមេហ៊ុនហើយគ្រូត្រកោព្រោះណា
គាត់ក៏តាំងពីជាប់ចាស់ជាប់ចាស់ចំនួននេះមិនហូតដល់ជាប់គេទេចំនួនចាស់បកាយខ្លាំងណាស់គាត់ល្បីមានល្បីអញ្ចឹងមករត់កម្មឆាក់ត្រង់នឹងតរដៃក៏ប៉ុន្តែគាត់អានេះគឺជាកម្មខ្ញុំបានចាំនៅបន្សល់ទុកកូនស្រីរួចប្រុសមួយស្រី4ចប់អែមចប់បងមួយស្រី3ចូលខ្ញុំបានដឹកនេះសពចុកថៃអូនាចុងក៏ស្អាតណែនមើលកំរោថែរះងាកសោដៃប្រពន្ធកោដៃអានេះបតោសពនឹងទៅពេចចង់ឲ្យលោអាយុមកចូលចេញមួយនេះចូលអូនកំរាមមកនៃស្ទីស្ទីស្អាយជើងនឹងសពផ្លាទីនអត់ក៏ពូនជើងសំមានវិតមីថាអត់មានព្រោះណាស់ជាតែព្រោះព្រោះអាប់តែមាន2ជ្រៀងតជ្រៀងថត VCD ចាក់គ្រប់ប្រទេសលើលោកកៃតាំងពីនូវែលសេឡង់អូស្ត្រាលីអូស្ទីជីទីមកខាងកើតកាន់តែដល់អាហ្គានីស្ថានប្រទេសប្រមាណច្រើនមិនតិចរហូតញីយ៉កក្រុងអាមេរិករួចលុយសល់លីក៏មិនតិចទុកនៅបង់ចិត្តមាត់ទលេបង់ថាបង់គេអង្គុយលេងតាមាត់ទលេអលលអរគុណថ្មួយគ្មានអ្វីជូនជាចំណងតៃទេជូនលុយខ្មែរ200ចាច្រើនគឺលុយយកទៅហូបគុយទាវពីរយនឹងហូបបាត់អស់ទៀតទៀងពេញនឹងតែ200មួយចានទេអ្នកណាថាប្រមាណទៀងពេញមួយចាន2000 3000 2000ហូបភ្លើខ្ញុំស៊ីតែ200ទេឲ្យតែគេដាក់ទឹកសុបឯងស្ដាយមក200ទេអីយ៉ាបាទឥឡូវខ្ញុំសុំទសាណាបាទខ្ញុំគាត់នាងទសាខ្ញុំនាងចង់បានឡានចង់ទិញឡានចង់ពេជ្រទិញពេជ្រចង់វិឡាទិញវិឡាឲ្យខ្ញុំមានលុយបើឡើយអត់ចង់វិញអរញោមទសាហ៎ទសាទសាទេទសាអត់សុំភ្លេងទេខ្ញុំនៅរៀនតាចំណាស់នឹងហើយឲ្យគេហៅក្មេងមិនខ្មិចណោះលោកពូណោះតាឡើយទៅប្រូលក៏បានដែរហ្នឹងអើខាអូលោកអូនណាលោកអូនស្លាប់បងអត់បងពេជ្រតាហើយប្របានណាអូលោកពូហើយលោកពូស្លាប់សាច់ស្អាតដូចគេខាត់ល្អអត់បីមើលចិញ្ចៀនសុំនឹងខ្សែដៃតើព្រមឲ្យស្រីពេជ្រតាទេខ្ញុំបានសុខចិត្តឲ្យប៉ិនតែខ្លាចម៉ែវាជា
ឲ្យសំដីបន្តោយខ្ញុំមិនគ្នេខ្ញុំមិនហ៊ានឲ្យនាងទេកុំឲ្យបែកការទៅទី3មនុស្សកើតមកម្នាក់ម្នាក់យើងក៏មានសុខបានអ្នករស់បានតែបងជាអពរបានហើយមានរស់ខ្ញុំអីខ្ញុំរស់ខ្លះខ្ញុំឈឺបាក់ឈឺបាក់ខ្លួនដៃរស់បានដែរតែទៀងមិនសុខយើងចង់សួរបន្តិចណាអ្នកភ្លេងសុំដុល្លារបាទទៅសួរអើវិញចិត្តតាល្អប្រប្រីអស័យឆ្ងល់អីក៏ឆ្ងល់ទៅណាអ្នកឆ្ងល់អីក៏ឆ្ងល់ទៅទៅកែពីម៉ែកែពីឪពុកឲ្យអូនឆ្ងល់កន្លែងត្រង់ណាធម្មតាកើតមកជាអ្នកចម្រៀងខំឲ្យប្រឹងទៀងសោតាណាឯងនឹងឆ្ងល់កន្លែងត្រង់ណារៀមបងបើកឲ្យឥតថ្នាំងធម្មតាកើតមកជាមន់នៃជុលបើជុលស្័យមានត្រូវទៅចាក់បើសិនជាកណាយបងវាបាំងបងអាចវត្តអូនឯងនឹងខ្មោចប្រចាំសងសួយចោះកោយសួយចោះប្រុសខាងណែក៏ចាំសងអូនស្ងល់តិចចង់អើយនោះល្អបងនឹងសងឲ្យអង្គសង្ស័យព្រឹកបើយើងរំលឹកឃើញមិនខានទីនេះតាំងពីព្រឹកយើងរំលឹកឃើញមិនខានអស់លោកអស់អ្នកមកគ្រប់ប្រាក្នុងទូរទស្សន៍ណាប្អូនស្រីមានទាំងរំមានទាំងជ្រៀងមានបងអង្គុញនឹងប្រាប់កាយដើម្បីអបអរនៅឆ្នាំថ្មីអស្រីស្ដាប់បានដែរទេវាយវាយកូនខ្លែងគ្មានទំនេមានចោលឈួនមានគេប្រត់មានវាយឆ្នាំងចាប់កូនខ្លែងបលែងកូនមន់គ្មានទំនេអោសបាយណាស់អើយស្រីស្នេហ៍អូនត្រប់ឃើញតែឬអី
បើកបាយកញ្ចប់លេងលើគឺយើងលេងពីព្រឹកទៅល្ងាចអត់មានភ័យក៏ប៉ុន្តែខ្ញុំសបាយណាស់មិនមែនតែខ្លួននៃចាស់ចូលឆ្នាំថ្មី58អូយមកប្រាប់ទៀតអត់សួរ58មិនក្មេងមែនចិន40មិនអោយឲ្យថានៅតែ40ឆ្នាំទៀតត្រូវគួរថ្នាក់ដល់ស្លាប់ខ្ញុំចាស់មិនបាយហ្មងគឺសបាយនឹងសបាយអត់ឧបមាដែលមកជួបក្មួយនឹងបានសេចក្តីថាក្មួយចង់ដឹងថាមកពេលនឹងមានការអីចង់បង្ហាញពីវប្បធម៌របស់ខ្មែរដែលសពោតាំងពីចបៃចម្រៀងឆ្លងឆ្លើយអាយ៉ៃឆ្លងឆ្លើយមានលខោនបស័កជាគេហើយមានតួចាកេខាងរដ្ឋធានីខាងណែអីរឿងណែម៉ាក់ថើងម៉ាក់ហើងមកទាំងអស់ព្រោះឥឡូវឃើញថាក្មួយស្រីនឹងច្រៀងសំស្អាតណាស់ឥឡូវខ្ញុំគ្មានអីជាចំណងដៃទេមានតែការមួយនេះសូមបំពាក់ឲ្យគង់សុភីបាទរាយទៅយើងចុះទៅវិញបាទអោគួងសុភីនតិចនិយាយវិញអរគុណបែបនៅការមួយទៀតនេះពំពាក់ជូននាងតែម្ដងអត់មានដាក់ខ្លួនឯងទេអត់ទេសូមឲ្យនាងបានជួបប្រទេសតែនឹងពុទ្ធពរទាំង5ប្រការរបស់អាយុវណ្ណៈសុខៈពលៈនិងបដិធានៈឲ្យនាងនឹងអាយុជាង100សាល10ឆ្នាំចែកខ្ញុំ10ឆ្នាំបងអញ្ចឹងណាឥឡូវចេះយើងមានគ្នាការ៉េសុំការ៉េណាអូការ៉េនេះខ្ញុំចូលមីមីស្រត់ទុំអើខ្យល់ស្រត់ទុនយកយន់មកយកសពមកថប់អើយរ៉ាណឹកពេកមិនស្នេហ៍យល់តែភាំងអើអើអូនអើយអូនបែរនឹងដូងបញ្ជាក់ចោលសួរថាអរគុណណាសូមជួបអើយទៀតណាអរគុណ
សុំជួបម៉ាយក្រុមជាតិច្រៀងអាយ៉ៃអូនឹងអាគ្នាសោឡានទៅផ្ទះផងអញអត់បានវិលទៅវិញទេអីអីដោយសារវេលាយើងខ្លីអណាបងអើយបងអើយអាយឡានគូក្រងស្អីណាអ្នកបងអើយបងអើយអាយឡានគូក្រងស្អីណាអញធ្វើមិនបានទៅជួបគ្នាហ្នឹងអាយយើងទៅទៅតបបានអេអមីនាងមិនផាជាតិក្រោយឲ្យបានជាគូឲ្យមកគូក្រងគូជំរៀងធំតិចមែនទេឥឡូវខ្ញុំបកស្រាយវិញណាខ្ញុំឈប់មាត់ហើយអីអេពូកពូមកតែនិយាយមកណាខ្ញុំស្ទើរអើយចង់ឲ្យអាមិនទៀតបើវាស្ពោតហើយណាចាយ៉ាងណាក៏ដោយនេះខ្ញុំថ្ងៃនេះមានក្តីសប្បាយរីករាយណាស់ចាអញ្ចឹងប៉ុណ្ណឹងបាទចាប៉ុណ្ណឹងចាណែលោកលោករៀបចំព្រះនឹងបានហើយលែងឆាយឆៅលែងឲ្យឆាយឆៅបាទអរគុណណាស់ក្មួយហើយជាថ្មីម្ដងទៀតក្នុងការលើលួសខ្វះខាតដោយបច្ច័យណាមួយដោយចេតនាឬដោយអចេតនាសូមអធិស្ឋាន Thank you for your mercy beaucoup